សួស្តីបងប្អូនបាទនេះគឺជាលំហាត់ដែលយើងដឹងស្រាប់ហើយគឺ 5.2 តើវាធំជាងឬក៏តូចជាង 5.17 អញ្ចឹងដូចដែលយើងបានដឹងស្រាប់ហើយនៅពេលដែលយើងមាន 5.2 និង 5.17 ដោយសារតែយើងមានទីរាប់ផ្សេងផ្សេងឧទាហរណ៍ថា 3.4 បាទមុននឹងយើងវាតម្លៃថាលំហាត់ហ្នឹងមើលណាធំជាងមើលណាឬតូចជាងមើលណាយើងត្រូវដឹងថាយកឧទាហរណ៍នេះសិនណា 3.4 ជាមួយនឹង 3.40 តើ 3.4 និង 3.40 ស្មើគ្នាឬក៏ខុសគ្នាឬក៏ធំជាងគ្នាឬក៏តូចជាងគ្នាអញ្ចឹងយើងនឹងស្រាប់ហើយនៅពេលដែល0នៅក្រោយក្បៀនគឺវាមានតម្លៃទេណាអញ្ចឹង 3.40 ជាមួយនឹង 3.4 គឺស្មើគ្នាណាប្រហែលថា 5.1 មកជាមួយនឹង 5.10 ក៏ស្មើគ្នាដែរបាទ8.50 8.50ចុះជាមួយនឹង 8.5 គឺក៏ស្មើគ្នាដែរអញ្ចឹងដូចក្នុងករណីនេះដែរយើងមើលណាបាទយើងមើលលេខ 5.2 តើយើងអាចសេបានដូចជាមួយដែរបងយើងអាចសេបានដូចជា 5.2 ទេអញ្ចឹងអាហ្នឹងវាឡើងទៅជា 5.20 ហើយណានេះអញ្ចឹងកាលណាបាន 5.20 ហើយណានេះយើងអាចសេដល់ថ្មីគឺ 5.20 ដល់ពេលអាណានេះ 5.17 ណាយើងមើលយើងមើល5ដូចគ្នាប៉ុន្តែអាណានេះ20បាទគឺ120 117អញ្ចឹងយើងអាចនិយាយបានថា5.20ហ្នឹងគឺធំជាងអូខេអឺមានសិតខ្លះគាត់និយាយច្រឡំឯប្រុស2ហ្នឹង17ធំជាងអញ្ចឹងគេគាត់ជួយយក 5.17 ហ្នឹងធំជាង 5.2 តែទីពិតមែនទីពិតគឺ 5.2 នេះគឺវាអាចកន្លងជា 5.20 ព្រោះលេខ0នៅក្រោយគៀបអត់មានតម្លៃទេដូចជានេះយើង 3.4 3.3 5.1 5.10 8.5 8.5 5.2 5.20